រឿង បរោះ កុហក 4 នាក់ ដក ស្រង់ ចេញ ពី ប្រជុំ រឿង ព្រេង ខ្មែរ ភាគ 1 កាល ពី ព្រេង នាយ មាន បរោះ កុហក 4 នាក់ មក ជួប ជុំ គ្នា រួម គំនិត គិត ដារ រោគ ឆោ បោ បញ្ឆោត យក ទ្រព្យ សម្បត្តិ គេ នៅ គេ អាឋាន ឆ្ងាយ ពី លំនៅ របស់ ខ្លួន រោម ព្រៀង គ្នា ស្រេច ហើយ ក៏នាំ គ្នា ដើរ ទៅ នោះទៅយូរបន្តិច បានជួបប្រទះនឹងតាចាស់ ដូនចាស់ 2 នាក់ ជាអ្នកធ្វើស្រែចម្ការ កប្បាស នៅក្បែរមាត់ទន្លេមួយ ដាច់ឆ្ងាយពីស្រុកភូមិគេ បរោះកុហក 4 នាក់ នោះ បានដឹងដំណឹងថា តាចាស់ ដូនចាស់ ជាអ្នកមានទ្រព្យសម្បត្តិ ច្រើនគ្រាន់បើ ក៏គិតគ្នាថា យើងត្រូវនាំគ្នាឈប់នៅទីនេះ ដើម្បីភូតកុហក យកទ្រព្យសម្បត្តិ តាចាស់ ដូនចាស់ នេះ ឲ្យបាន បរោះ 4 នាក់ នោះ ទៅដល់ សួរតាចាស់ ដូនចាស់ ថា អោតាយាយអើយ យើងខ្ញុំទាំង 4 នាក់ នោះ មកពីស្រុកឆ្ងាយណាស់ ខំត្រាច់ដើររកអ្នកឯណា ដែលចេះដឹង ព្រោះ យើងខ្ញុំ ចង់ដឹង រឿងព្រេង ពី បុរាណងាយមក តែវេលានេះ បានមកជួប នឹង តាយាយ តាយាយ ប្រហែល ជា ចេះដឹង រឿង បុរាណមក ខ្លះ មិន ខាន បើ ដូច្នេះ សូម តាយាយ និទាន រឿង ព្រេង អ្វី មួយ ឲ្យ ចៅ ស្ដាប់ បន្តិច តាចាស់ ដូនចាស់ ក៏ ឆ្លើយ តប ទៅ បរោះ ទាំង 4 នាក់ វិញ ថា ចៅអើយចៅ តាំងពីក្មេង ដល់ចំណាស់ ប៉ុណ្ណេះ ហើយ តាយាយ គ្មាន ចេះដឹង រឿង ព្រេង អ្វី ទេ សូម ចៅ អញ្ជើញ ទៅ រក សួន អ្នក ឯ ទៀត ចុះ បរោះ ទាំង 4 នាក់ ក៏ ជម្រាប ទៅ តាយាយ វិញ ថា អោតាយាយ អើយ បើ ប្រសិន ជា មាន គេ ចេះដឹង រឿង ព្រេង នោះ តា ចង់ ស្ដាប់ ឬ ទេ អោចៅ អើយ តាយាយ ចង់ ស្ដាប់ ណាស់ តែ រក អ្នក ណា ចេះ គ្មាន បរោះ ទាំង 4 នាក់ នោះ ក៏ ជម្រាប ទៅ តាយាយ វិញ ដោយ កិច្ចកល ផង នឹង បោក យក ទ្រព្យសម្បត្តិ តាចាស់ ដូនចាស់ នោះ ឲ្យ បាន ដោយ ងាយ ថា យើង ខ្ញុំ ទាំង 4 នាក់ នេះ ចេះ ខ្លះ ដែរ ព្រោះ បាន ដឹង ពី ជីតា ខ្ញុំ គាត់ និទាន ប្រាប់ តែ រឿង នេះ បើ និយាយ ទៅ កាល ណា តាយាយ ត្រូវ តែ ជឿ ទើប ខ្ញុំ និទាន ប្រាប់ តាយាយ ក៏ ព្រម ព្រៀង ឲ្យ បរោះ ទាំង 4 នាក់ នោះ និយាយ បរោះ ទី 1 ចាប់ អធិប្បាយ រឿង កុហក ជា ដំបូង ថា ការខ្ញុំនៅក្នុងផ្ទៃម្ដាយខ្ញុំ បាន ចំនួន 3 ខែ ម្ដាយខ្ញុំ គាត់ ចង់ ពិសា ផ្លែ ទុរេន នៅ មុខ ផ្ទះ ខ្ញុំ ដើម វា មាន កម្ពស់ ប្រហែល 8 ព្យាម ហើយ មាន ផ្លែ មួយ ផង គាត់ មិន ដឹង ជា គិត ដោយ ម្ដេច នឹង បាន ផ្លែ នោះ មក ពិសា លោក ខ្ញុំ បាន ដឹង ថា គាត់ ចង់ ពិសា ផ្លែ នោះ ខ្ញុំ ក៏ ចេញ ពី ផ្ទៃ គាត់ តាម ទ្វារ មាស ទៅ ឡើង បេះ ទុរេន នោះ មក ជូន គាត់ ពិសា រួច ស្រេច ខ្ញុំ ត្រឡប់ ចូល ទៅ ក្នុង ផ្ទៃ គាត់ វិញ បរោះ ទី 2 ថា ការខ្ញុំនៅក្នុងផ្ទៃម្ដាយខ្ញុំ បាន ចំនួន 6 ខែ ឃើញ គាត់ ងើយ ហត់ លំបាក នឹង ធ្វើ ស្រែចម្ការ ច្បារ ដំណាំ ពេក ខ្ញុំ ចេញ ពី ផ្ទៃ គាត់ ទៅ ធ្វើ ស្រែចម្ការ វា គោ ក្របី ដណ្ដាំ បាយ ដង ទឹក ជំនួស គាត់ ពី ព្រឹក ប្រហៀម លុះ ល្ងាច អស់ ការ ធ្វើ ខ្ញុំ ចូល ទៅ ក្នុង ផ្ទៃ ម្ដាយ ខ្ញុំ វិញ ជា រៀង ដល់ រ៉ាប់ មក បរោះ ទី 3 ថា អោតាយាយ អើយ ខ្លួន ខ្ញុំ នេះ ជាទេវបុត្រយត់ចុះមក ចាប់បដិសន្ធិ នឹង ម្ដាយខ្ញុំ សពថ្ងៃនេះ ខ្ញុំ ចេញ ពី ទ្វារមាស វេលាណា បាន មក បម្រើ គាត់ សពសារពើ ដល់ ខ្ញុំ ចាស់ ទៀត នឹង ស្លាប់ ខ្ញុំ សូម ចូល ទៅ ក្នុង ផ្ទៃ ម្ដាយខ្ញុំ វិញ ដើម្បី កុំ ឲ្យ ស្លាប់ តាន់ ហើយ កើត មក ម្ដង ទៀត ឲ្យ បាន ក្មេង ឡើង វិញ បរោះ ទី 4 ថា ខ្លួន ខ្ញុំ នេះ ចាប់ តាំង តែ ចេញ ពី ផ្ទៃ ម្ដាយ កាល ណា មក ខ្ញុំ រក្សា សិល 5 ចាំ សិល 8 តែសិលខ្ញុំផ្លៃពីសិលអ្នកទាំងពួងចង់ផឹកស្រាជក់អាភៀនសម្រាប់ជីវិតក៏បានលុះដល់ខ្ញុំស្លាប់ទៅខ្ញុំកើតជាទេវតាសោយរាជសម្បត្តិនៅឋានសួគ៌បរោះទាំង 4 នាក់នោះនិយាយកូតកុហកគ្រប់គ្នា ហើយក៏សួរទៅតាចាស់ដូនចាស់ថា រឿងខ្ញុំនិទានជម្រាបទាំងប៉ុន្មាននេះ តើតាយាយជឿឬទេ តាយាយឆ្លើយតបទៅវិញថា រឿងនោះ តាយាយជឿហើយចៅ តែនៅក្នុងគំនិតគាត់ 2 នាក់ គិតជាស្រេចថា បរោះ ទាំងនេះ សុទ្ធតែនិយាយកុហក ទាំងអស់ ដល់ បរោះ ទាំង 4 នាក់ នោះ ទាល់ ប្រាជ្ញា ក៏ ឲ្យ តានោះ និយាយ រឿង 5 ម្ដង ប៉ុន្តែ មុន នឹង និយាយ រឿង តាចាស់ នោះ គាត់ បាន សន្យា ដោយ បរោះ ទាំង 4 នាក់ នោះ ដែរ លុះ ព្រម ព្រៀង ទាំង អស់ គ្នា ទើប តានិយាយ តាថា អោចៅ អើយ កាល តានឹងយាយ មក ធ្វើ ចម្ការ កប្បាស នេះ បាន 5 6 ឆ្នាំ មានទ្រព្យសម្បត្តិ មាសប្រាក់ លំមុំ នឹង ចិញ្ចឹម ចៅ ទាំង 4 នាក់ នេះ បាន តែ នៅ ឆ្នាំ 1 នេះ កប្បាស មិន ថ្លៃសោះ មិន ដឹង ជា រឿង ហេតុអ្វី មាន ថ្ងៃ មួយ តាដើររុករកក្នុងចំការទៅឃើញដើមកប្បាសមួយដើមទំពុំពុនដើមថ្នោតមានផ្លែមួយធំតាក៏ឡើងបេះយកមកផ្ទះដល់តានឹងយាយនាំគ្នាបកមើលឃើញមានគ្រាប់4ក្នុងមួយគ្រាប់មានកុមារម្នាក់គ្រប់គ្រាប់ទាំង4តាបានឲ្យយាយគាត់បំបៅ3បាច់រក្សានោះដល់កុមារទាំង4នាក់នោះធំវេលាណាឡើងក៏នាំគ្នារត់ចោលតានឹងយាយទាំងអស់ទៅឥឡូវតាឃើញចៅទាំង4នាក់នេះត្រឡប់មកវិញហើយបរិសទាំង4នាក់ភិតភ័យខ្លាំងក៏នាំគ្នាឆ្លើយប្រកែកទៅនឹងតាចាស់ដូនចាស់វិញថាមិនមែនទេតាយាយសួរទៅវិញថាហេតុអ្វីក៏ចៅថាមិនមែនបើចៅចេះប្រកែកយ៉ាងនេះនោះឃើញថាទោះខុសនឹងកិច្ចសន្យាហើយបើដូច្នេះត្រូវចៅទាំង4នាក់មកនៅបម្រើតាទើបត្រូវនឹងពាក្យសន្យាបុរសក៏ហក់4នាក់កិច្ចមិនរួចក៏នៅបម្រើតាយាយទៅពាក្យច្រើនធូតចាញ់អាត្មា